បាទសួស្តីឥឡូវនេះខ្ញុំសូមបង្ហាញមួយទាក់ទងជាមួយនឹងការធ្វើបន្ទាត់ចុចអក្សរផ្ចង់នេះដោយសារតែវាត្រូវជាមួយនឹងថ្នាក់ទី1ហើយវាអាចថាជួយក្មេងៗបន្ថែមទៀតនៅក្នុងការដែលគាត់ហ្វឹកហាត់អញ្ចឹងដូចខ្ញុំធ្លាប់ជម្រាបពីមុនអញ្ចឹងថាកាលណាយើងរៀបបានទម្រង់មួយគឺយើងអាចធ្វើទម្រង់អក្សរផ្សេងទៀតបានបាទអញ្ចឹងយើងគ្រាន់តែទៅចុចនៅលើវាទៅយើងអាចធ្វើការបានប៉ុន្តែគាត់ថាអ្វីដែលពិបាកគឺយើងមិនទាន់រកកន្លែងមួយដែលអាចថាគ្រាន់តែបដូរមួយអក្សរហ្នឹងគឺវាបដូរគ្រប់អក្សរទាំងអស់បាទអញ្ចឹងខ្ញុំកំពុងតែស្រមៃដែរថាតើនៅក្នុងកម្មវិធី Microsoft Word ដែលយើងគិតថាងាយស្រួលតើវាអាចធ្វើរឿងនឹងបានដែរឬទេបាទអញ្ចឹងនេះគ្រាន់តែជាការស្រមៃទេហើយនៅពេលដែលយើងបានទម្រង់បែបនេះបាទនេះគាត់ថាវាចំណាយពេលបន្តិចនៅក្នុងការដែលយើងផលិតបាទហើយនៅខាងនេះយើងស្រមៃថាយើងសរសេរអក្សរបាទពីធំទំហំធំមកទំហំតូចហើយនៅទំព័រមួយទៀតគឺមានអក្សរដូចគ្នាបាទទំហំធំទៅទំហំតូចដូចគ្នា តែអ្វីដែលយើងដាក់ឲ្យវាខុសគ្នានោះគឺយើងព្យាយាមដាក់អក្សរនេះតែមួយទេគ្រាន់តែជាគំរូបាទតូចតូចមែនទែនតូចរហូតដល់តូចបំផុតហើយកន្លែងនេះគឺចង់ឲ្យកុមារហ្នឹងគាត់ហ្វឹកហាត់ខ្លួនឯងបន្ថែមដើម្បីពង្រឹងការសរសេររបស់គាត់ហ្នឹងឲ្យល្អហើយការធ្វើអក្សរនេះក៏មិនមែនពុំបានន័យថាយើងរៀបគំរូមួយហើយមិនមែនត្រូវទាំងអស់ទេវាក៏អាស្រ័យដែរឧទាហរណ៍ដូចនៅទីនេះអញ្ចឹងអក្សរតូនេះត្រូវទាញចុះមកក្រោមបន្តិចដើម្បីឲ្យវាស្មើបន្ទាត់បាទអញ្ចឹងវាមិនមែនថាអូយើងដាក់មួយហ្នឹងគឺត្រូវគ្រប់រឿងបាទអត់ទេយើងត្រូវតែកែសម្រួលបន្តិចបាទជ្រុលហើយបាទហើយពេលខ្លះក៏ត្រូវរុញមកមុខឬក៏រុញទៅក្រោយបន្តិចបន្តួចដើម្បីឲ្យអក្សរហ្នឹងវាស្អាតនៅក្នុងបើមានទម្រង់វាមិនមែនស្អាតទេវាគាត់ថាជាទម្រង់សមរម្យដែលអាចយកទៅជួយកុមារគាត់ហ្វឹកហាត់សរសេរអក្សរផ្ចង់បានព្រោះអ្វីដែលខ្ញុំសម័យខ្ញុំឃើញកូនខ្ញុំពិបាកមែនតើនៅពេលដែលសរសេរអក្សរផ្ចង់មួយនេះគាត់អត់ចេះគូរហើយការសរសេររបស់គាត់ក៏ពិបាកអញ្ចឹងបានជាខ្ញុំចាប់ផ្ដើមបាទរៀបចំជាបន្ទាត់នេះឡើងដើម្បីជួយកូនហើយបន្ទាត់នេះខ្ញុំក៏ធ្លាប់ចែករំលែកនៅក្នុង Telegram Channel របស់បណ្ណាល័យកុមាររបស់ខ្ញុំដែរដែលខ្ញុំដាក់នៅទីនោះសម្រាប់លោកគ្រូអ្នកគ្រូចង់យកទៅបាទរៀបចំបន្តទៀតអក្សរផ្សេងៗឬក៏ប្រើជាមួយនឹងការប្រើទម្រង់អក្សរផ្ចង់ជាអក្សរផ្ចង់ជាអក្សរឬក៏អក្សរផ្ចង់ពាក្យទៅតាមកម្រិតថ្នាក់គឺអាចយកទៅប្រើបានព្រោះការគូនេះក៏ការគូបន្ទាត់អក្សរផ្ចង់ក៏វាទាមទារឲ្យយើងបាទអង្គុយហើយផ្ចិតផ្ចង់នៅក្នុងការធ្វើខ្លះដែរវាចំណាយពេលច្រើនហើយខ្ញុំបញ្ជាក់មួយទៀតថាដូចជាអក្សរមួយនេះចឹងដែលខ្ញុំបង្ហាញមិញថាឧទាហរណ៍ខ្ញុំប្រើទៅជាអក្សរថបាទអក្សរថគឺវាអាចខុសតិចតួចនៅពេលដែលយើងប្រើនៅទីនេះព្រោះបើសិនជានៅជួរនេះมันបញ្ហាទេគិតថាប៉ុណ្ណឹងអាចប្រើបានតែបើនៅជួរខាងលើបាទវាអត់មានបន្ទាត់ទេអញ្ចឹងវាធ្វើឲ្យមានការភ័ន្តច្រឡំខ្លះនៅក្នុងការប្រើហើយនេះពេលដែលយើងធ្វើវាបានមួយវាបដូរវាលឿនទេប៉ុន្តែកន្លែងដែលយូរគឺនៅកន្លែងនេះព្រោះនៅក្នុងការធ្វើសម្ភារៈអក្សរផ្ចង់មួយនេះអ្វីដែលខ្ញុំចង់ភ្ជាប់គឺខ្ញុំចង់ភ្ជាប់ជាមួយនឹងបាទអក្សរបាទជាអក្សរអក្សរហើយអក្សរដែលមានចលនាភ្ជាប់ជាមួយរូបភាពដូចនៅខាងលើអញ្ចឹងអានេះអត់ទាន់ហើយទេបាទទើបតែធ្វើបានតួអក្សរប៉ុន្តែអត់ទាន់បានធ្វើចលនាឧទាហរណ៍ខ្ញុំនឹងទៅអក្សរដែលធ្វើហើយបាទឧទាហរណ៍ដូចជានេះចឹងបាទអញ្ចឹងយើងព្យាយាមរកព្យាយាមដាក់អក្សរហ្នឹងហើយនឹងអក្សរដែលមានសញ្ញាព្រួញបន្ទាប់មកព្យាយាមរកផ្លែឈើហើយនឹងឈ្មោះផ្លែឈើបាទដែលភ្ជាប់ជាមួយនឹងរូបភាពត្រូវជាមួយនឹងតួអក្សរហ្នឹងបាទហើយខ្ញុំបញ្ជាក់មួយទៀតដែរដោយសារតែមានលោកគ្រូអ្នកគ្រូគាត់ធ្លាប់សួរថាអូបើយើងរៀបចឹងហើយមិនរៀបឲ្យត្រូវជាមួយនឹងរូបភាពរបស់កម្មវិធីសិក្សាតែម្ដងបាទអញ្ចឹងដោយសារនៅទីនេះខ្ញុំរៀបនេះគឺជាសម្ភារៈជួយបន្ថែមទេបាទជួយបន្ថែមជួយកុមារបន្ថែមនៅផ្ទះទេអញ្ចឹង។ ខ្ញុំក៏មិនបានព្រឹត្តព្រៀងជាមួយនឹងការរៀបចំឲ្យត្រូវជាមួយនឹងរូបភាពដែលប្រើនៅក្នុងសៀវភៅសិក្សាគោលឬក៏សៀវភៅជំនួយបន្ថែមដែរបាទអញ្ចឹងមានប៉ុណ្ណឹងឯងហើយខ្ញុំកំពុងតែធ្វើកិច្ចការនឹងបន្តបន្តទៅទៀតសង្ឃឹមថាវានឹងហើយឆាប់ឆាប់បាទអរគុណលោកគ្រូអ្នកគ្រូហើយអរគុណលោកឪពុកអ្នកម្ដាយដែលតែងតែជួយផ្ដល់យោបល់ហើយនឹងបាទប្រាប់បន្ថែមពីអ្វីដែលលោកឪពុកអ្នកម្ដាយបារម្ភហើយនឹងត្រូវការដើម្បីយកទៅជួយកូនកូននេះគឺជាចំណែកមួយនៅក្នុងការដែលរៀបចំជួយទៅដល់កុមារមានសម្ភារៈរៀនបន្ថែមក្រៅពីបាទអ្វីដែលគាត់បានកំពុងតែរៀននៅសាលាចំណេះទូទៅរបស់យើងបាទអញ្ចឹងអរគុណជម្រាបលា។